បាទក្របនឹងជម្រាបសួរពូម៉ែបងប្អូនបាទទន្ទឹមនឹងនេះដែរបាទទំពាំងកំពុងតែល្បីបាទឃ្លានទំពាំងស្ងោបាទជីប្រែមទៅដល់ផ្ទះម្ដាយក្មេកបាទយើងទៅជីកទំពាំងយក2 3ទំពាំងមកបាទ2 3គល់យកមកដាក់ស្ងោទំពាំងជាមួយនឹងមិនតែម្ដងបាទឃើញទំពាំងយើងដោះល្អដល់ហើយបងប្អូននេះមើលដើមដោះល្អមានបាទឥឡូវនេះយើងកាត់បានរួចស្រេចតែម្ដងឥឡូវយើងជីកទំពាំងរួចហើយបងប្អូនយើងយកវាទៅបកសម្បកវាចេញបាទហើយលាងទឹកឲ្យស្អាតមកបងប្អូនឥឡូវខ្ញុំចាប់ដើមមកធ្វើការបកសម្បកទំពាំងចេញសិនបងប្អូនណាយើងបកសម្បកទំពាំងចេញហើយយើងយកទៅវាទៅលាងទឹកបាទបកដូចអញ្ចឹងបងប្អូនពុះវាជាពីជំរាបមកហើយយើងចាត់យកអាណារឹងចាស់ចេញទៅបងប្អូនចាត់សម្បកចាត់អីវាឲ្យវាបកយកទៅសម្បកវាចិត្តឲ្យចេញអស់ហើយយកទៅលាងទឹកមកបងប្អូនហើយយើងចិត្តជ្រៀកពុះជាពីរពុះជាពីរអញ្ចឹងក៏បានដែរបងប្អូនអត់ពុះក៏បានដែរធំក៏បានដែរបងប្អូនពុះយើងចិត្តអញ្ចឹងមកបងប្អូនចិត្តអញ្ចឹងមកបាទដូចជាក្រាស់ពេកទៀតបងប្អូនមើលចិត្តឲ្យទៀតទៅជំនាញទៀតបាទឥឡូវយើងយកវាទៅលាងទឹកសិនបងប្អូនលាងទឹក2 3ជុំទៀតបងបាទទាំងទឹកចាំមើលបន្តិចទៀតយើងយកវាទៅដាក់ស្រោះបងប្អូនដាក់ស្រោះហើយបន្លែនឹងគ្រឿងរបស់យើងមានដូចជាទំពាំងជាដើមហើយលក្ខីហើយជីនឹងវងហើយលក្ខក្រូចបាទហើយយើងមានដើមខ្ទឹមមានម្ទេសមួយសិតមកបងប្អូនយើងថ្ងៃនេះស្ងោរទំពាំងមកច្រកស្ងោរច្រកទំពាំងឲ្យរសជាតិឆ្ងាញ់តែម្ដងបងប្អូនហើយនោះសិតតែជាមកដែលយើងធ្វើរាល់ថ្ងៃបាទហើយមុនយើងទិញមកចង្ហៀងមកពីផ្សារបាទតម្លៃកន្លះគីឡូអស់ 10000 ជាងដែរបងប្អូនហើយចាប់ដើមធ្វើតែម្ដងទៅបាទចូលរួមទស្សនាទាំងអស់គ្នាបាទនៅក្នុងវីដេអូបាទហើយមានស្ករហើយមានរ៉ូឌីមានទឹកត្រីមានស្ករមានម្ទេសមានអំបិលអីចឹងបងប្អូនហើយឥឡូវយើងចាប់ដើមធ្វើតែម្ដងទៅបាទនៅក្នុងវីដេអូនេះបាទហើយជាដំបងឡើយបាទយើងមានតែអីទេជាដំបងឡើយគឺថាដាក់ឆ្នាំងដាំទឹកតែម្ដងឥឡូវយើងចាប់ដើមដាក់ឆ្នាំងទៅដាំទឹកស្រោះទំពាំងយើងម្ដងសិនបងប្អូនចាំចាប់ដើមដាក់ឆ្នាំងហើយដាក់ទឹកហើយយើងដាក់ទំពាំងចូលបាទដាក់វាមកពុះទៅបាទស្ងោរមកពុះហើយទំពាំងយើងពុះបងប្អូនពុះឲ្យស្រង់ចេញម្ដងហើយដាក់ស្ងោរមកពុះយើងស្រង់វាចេញយើងដាក់គ្របហ្នឹងបងប្អូនហើយឥឡូវវាចាប់ដើមពុះហើយបាទទុកវាប្រហែលជា15 នាទីទំពាំងយើងពុះទឹកស្រង់វាចេញឥឡូវយើងចាប់ដើមស្រង់វាចេញសិនណាហើយបន្ទាប់ពីយើងស្រង់វាចេញហើយយើងទុកវាមួយឡែកសិនបាទយើងដាក់ដាំទឹកថ្មីបងប្អូនហើយបន្ទាប់យើងដាក់ដាំទឹកថ្មីបន្ទាប់ពីស្រង់វាចេញហើយយើងដាក់ដាំទឹកថ្មីចាក់ទឹកប្រហែលជា1 លីត្របានហើយដាក់ទឹកទៅដាក់ខ្ទឹមចូលដាក់លក្ខីចូលកប់យកបងប្អូនអត់ខ្វល់ទេម្ហូបយើងធ្វើខ្លួនឯងហើយលក្ខក្រូចដាក់លក្ខក្រូចចូលសិនណាកាត់តែច្រើនឲ្យឈ្ងុយបងប្អូនឲ្យវាកាត់ជាតិឆ្អាបពីត្រីពីសាច់របស់យើងគ្រូវាដាក់មកពុះបន្តិចបន្ទាប់ពីពុះហើយយើងដាក់គ្រឿងចូលដូចជាអំបិលសាសុបហ្នឹងអាហ្នឹងអំបិលចូលហើយស្ករចូលហើយដាក់ទឹកត្រីមួយទឹកស្អេវចូលហើយអានោះរ៉ូឌីសាសុបហ្នឹងរ៉ូឌីមកដាក់ស៊ុបទៅហើយដាក់សាស៊ុបចូលទៀតទៅហើយយើងដាក់សាច់ចូលលើបាទគ្រប់ស្ងោរវាមកពុះម្ដងទៀតហ្នឹងហើយគ្រប់មកភ្លេតទៀតទៅ10 នាទីទៅពុះទៀតហើយយើងបើវាវិញមកឃើញតែពុះល្អណាស់ហើយយើងចាប់ដើមដាក់ទំពាំងដែលយើងស្រោះមិញចូលតែម្ដង
hay dương tụ vi đọc đặc ti và to tiệt bà tao nhầm giấy vú làm ta nếu đã vú tiền bọn hay anh đi một tì bà hay rằng lợi tím mà lợi chỉ lộ ví hay một tì mà nhá hay là chỉ lộ ví đã rồi hay việc chết buộc nó tới những câu về mà mình tô tiết đó bọn này câu về mình tô tiết đó bạn trần ba kênh đã sau mình cho môi nâng ngô mình cho môi nâng sẽ cái tập biang bao nhiêu nữa để cái bông là bay nữa là ăn đấy là những đồ lộ thì tất cả ta chết ai thì tôi vô bán mà nhưng chập đầu mà đua bia đại trang tại mà đó nữa bà cũng đã này là bà là cho rong tổ sana bà không phải chơi xe đừng lại pay video mình nè không là chập đầu đua bia đại trang sẵn không nhóm đua bia đại trang sẵn là tập biang dương pi đờm bà slot mà chân nàng là mình chẳng hiền mà nhằm ban bực là nghi tiết xong xong chay thả bị cả ban khá đài thả dương sau bên lời bà hay ở cốt nắp của mày bằng ôn để bà là cho rôm pro sana bà complete chơi xe đừng like pay bên mới phó hay chụp nên nó video coi tiệt bà xong ở con